លោកទៀសសីហាអភិបាលខេត្តសៀមរាបបានដឹកនាំក្រុមប្រតិបត្តិក្រុងសៀមរាបដើម្បីត្រៀមធ្វើជាកន្លែងជិះទូកកំសាន្តជួយបងប្អូនប្រជាពលរដ្ឋនិងភ្ញៀវទេសចរជាតិដែលមកពីតាមបណ្ដាខេត្តអ្នកអាកាសប្រពៃណីបែបសាសនានិងកីឡាក្នុងក្រុងសៀមរាបមានថ្ងៃឈប់សម្រាករយៈពេល5ថ្ងៃខាងមុខនេះសូមបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាបានសម្រេចឲ្យមានការឈប់សម្រាករយៈពេល5ថ្ងៃចាប់ពីថ្ងៃទី17ដល់ថ្ងៃទី21ខែសីហាខ
mean playing crook hat trunk and off. The like hat clack of milk chop, you can track and run the pong. She put my TP case a hatch, not people pay. Mean playing cat the long chalk and track, but now I found a book tapper cheap broad. Up from my chimney pay knong, knong comb to more sauce, rock bottom sack, cat cockong. Need by young time pecker soon to tin tuck no auton young, but James I capit my TP case a hat. So me jet hacker soon to tin tuck no auton young, but you don't mock hat. Cambuchi wrong at the pop, you seen lacu, mock piece of merchant can't bone. Then we want the cheese and pit tip, not my playing cat and chalk and track. ពីថ្ងៃទី1ខែសីហាដល់ថ្ងៃទី5ខែសីហាឆ្នាំ2020នៅតំបន់មួយចំនួនក្រសួងធនធានទឹកអំពាវនាវឲ្យប្រជាពលរដ្ឋពិសេសប្រជានេសាទនិងអ្នកធ្វើដំណើរតាមសមុទ្រទាំងអស់បង្កើនការយកចិត្តទុកដាក់ប្រុងប្រយ័ត្នឲ្យបានខ្ពស់ដើម្បីជៀសវាងគ្រោះថ្នាក់ផ្សេងៗដែលអាចកើតមានឡើងជាយថាហេតុ ចំណែកមានរោងចក្រផលិតចំណីសត្វក្នុងស្រុករបៀបគួរពងការជញ្ចឹមត្រីជ្រូកមន់កង្កែបរបស់ប្រជាកសិករបានកំពុងដំណើរការទៅមុខនៅថ្ងៃទី3ខែសីហានេះប្រមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានជួបប្រជុំជាមួយរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មវិទ្យាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ដើម្បីរកមធ្យោបាយដោះស្រាយពីបញ្ហាដំណាំអគ្គិសនីនិងដាំទុនឱ្យជាឧបសគ្គដល់ការបង្កើតរោងចក្រចំណីសត្វព្រោះការចិញ្ចឹមសត្វ
ន់នានារួមគ្នាជំរុញបង្កើតរោងចក្រផលិតចំណីសត្វនៅក្នុងស្រុកដើម្បីលើកកម្ពស់ការចិញ្ចឹមសត្វនៅកម្ពុជាពីចំនួន 43,000 គ្រួសារនាពេលបច្ចុប្បន្នឲ្យកើនដល់ 100,000 គ្រួសារក្នុងពេលអនាគតកសិករចិញ្ចឹមសត្វនាពេលបច្ចុប្បន្ននេះទិញចំណីសត្វដែលនាំចូលពីប្រទេសជិតខាងដែលធ្វើឲ្យថ្លៃដើមនៃការចិញ្ចឹមសត្វក្នុងប្រទេសមានតម្លៃខ្ពស់លក់មិនចំណេញមិនអាចប្រកួតប្រជែងជាមួយនឹងសាច់សត្វនាំចូលក្លឹបកំសាន្តនិងខារ៉ាអូខេចំនួន3កន្លែងដែលបានលួចលាក់បើកខារ៉ាអូខេផ្ទុយពីការណែនាំរបស់ក្រសួងសុខាភិបាលត្រូវបានគណៈបញ្ជាការឯកភាពខណ្ឌទួលគោកចុះបិទអាជីវកម្មជាបន្តបន្ទាប់កាលពីល្ងាចថ្ងៃទី2ខែសីហាទីតាំងខារ៉ាអូខេដែលអាជ្ញាធរខណ្ឌទួលគោកចុះបិទខាងលើនេះរួមមានទី1ក្លឹបកំសាន្តខារ៉ាអូខេ W ដែលមានទីតាំងតាមបណ្ដោយផ្លូវលេខ203សង្កាត់ផ្សារដើមគរដែលមានម្ចាស់ឈ្មោះប៊ុនមិស័កភេទប្រុសទី2ក្លឹបកំសាន្តខារ៉ាអូខេ The Privé ស្ថិតនៅតាមបណ្ដោយផ្លូវលេខ206សង្កាត់ផ្សារដេប៉ូទី1និងទី3ក្លឹបកំសាន្តខារ៉ាអូខេសំរិទ្ធពេជ្រស្ថិតនៅតាមបណ្ដោយផ្លូវលេខ598សង្កាត់បឹងកក់ទី2បើតាមអាជ្ញាធរខណ្ឌទួលគោកបានឲ្យដឹងថាការចុះបិទអាជីវកម្មក្លឹបកំសាន្តនិងខារ៉ាអូខេទាំង3នេះបានធ្វើឡើងតាមការដឹកនាំពីលោកឯកខុនឌឿនអភិបាលនៃគណៈអភិបាលខណ្ឌទួលគោកបន្ទាប់ពីអាជ្ញាធរបានធ្វើការស្រាវជ្រាវរកឃើញថាទីតាំងក្លឹបកំសាន្តទាំង3នេះបានប្រែក្លាយជាភោជនីយដ្ឋានរួចហើយប៉ុន្តែបានបន្តលួចលាក់បើកខារ៉ាអូខេផ្ទុយពីច្បាប់អនុញ្ញាតទៀតឯតាមមូលហេតុខាងលើនេះក្លឹបកំសាន្តនិងខារ៉ាអូខេទាំងនេះត្រូវបានអាជ្ញាធរខណ្ឌទួលគោកសម្រេចបិទអាជីវកម្មទាំងស្រុងចាប់ពីពេលនេះតទៅខ្ញុំបាទមាសតុលាពីកម្មវិធី60 Burst